ស្តីពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរនេះខ្ញុំនឹងធ្វើការបង្ហាញពីប្រភេទរតែលក់ជ្រូកខ្វៃទាខ្វៃអសាច់ផាក់ឡូវចាជាប្រភេទបឈរលក់មកកន្លែងរតែនេះដែរគឺមានទំហំខ្នាតតតឹងវា80បដាវា1ម៉ែត្រកន្លះចាគឺយើងធ្វើរៀបចំបិទរូបភាពរៀបចំជូនមកស្អាតដូចក្នុងវីដេអូដែលខ្ញុំបាន live អញ្ចឹងចារូបភាពគឺខ្ញុំបិទឲ្យ3កាច់ខាងលើនិងមួយស្លឹកផ្នែកខាងក្រោមចារូបភាពគឺច្បាស់ច្បាស់ដិតល្អតែម្ដងចានេះចាហើយសម្រាប់ទូកញ្ចក់វិញគឺយើងដាក់ប្រភេទទូកញ្ចក់សុំចា3កាច់ចាចក់សុំការពារដីហុយចាហើយខាងមុខនេះគឺមានទ្វារបើកមួយទៀតចាហើយបាតនេះយើងក្រាលស័ង្កសីមានកែលុយមួយក្រោមកន្លែងកាប់សាច់គឺយើងក្រាលកង់ផ្លាក់គេចានេះកង់ផ្លាក់គេមកជន់ដល់ពេលយើងកាប់សាច់ទៅវាអត់លាន់លឺទេចាអត់រំខានពេលយើងលក់ដូរចានេះកែលុយចាកែលុយនេះកន្លែងកាប់សាច់ហើយនេះកន្លែងបញ្យួរសាច់ចាមាន2ស្នួរចាដៃរុញចាហើយនេះមានទ្វារចាទ្វារមុខមួយក្រោយមួយចាខាងក្នុងនេះយើងអាចដាក់បានធម្មតាចានេះរួចរាល់ហើយសាសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការចង់កំងធ្វើរទេះអីក៏អាចធ្វើការតាក់ទងតាមលេខ3ខ្សែដែលនេះខ្ញុំដាក់ផ្នែកខាងលើឬក៏ឆាតចូល page របស់នេះខ្ញុំផ្ទាល់ចាសម្រាប់ទីតាំងនៅភ្នំពេញនៅផ្សារអង្គើលើផ្លូវ271នៅម្ដុំធនាគារ ABA ស្លាកយីហោឈ្មោះខាតារាចាសម្រាប់លេខតំណែងគឺខ្ញុំដាក់លើ caption ខាងលើចាឬក៏ឆាតចូល page ក៏បានឆាតចូល Telegram របស់នេះខ្ញុំក៏បានដែរចាជាចុងក្រោយនេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់នេះខ្ញុំចាប់ពីដើមរហូតដល់ចប់អរគុណច្រើន។